នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ16រោចខែពិសាខឆ្នាំរកានៅភាសាពុទ្ធសករាជ2005រយ៦មួយដែលត្រូវនឹងថ្ងៃទី21ឧសភាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោ
tới. ไปกระจุนเลเรียงตีปีคณะปาการอำนาจในคุมไปคลาคาตะเก้าประดังโกโจบออลุบชมูไปกระจุนเลเรียงตีมวยคณะปาประชังเจงปีบัญชีบอชนาวอาญาโทคาดกระปุงจานมาคาดมวยจุนมวยเทศอาอังทาไทยโฆษณาบอชนาวเลือกดับโบมีลักษณะหล่อภาษาไปกระจุนโชว์ชมูบอชนาวในคาเซียมริฟอาอังทาเมียนกองกับลังพดาบดมอกกมเรียงกมไฮง ជាបន្តទៅទៀតនេះខ្ញុំបាទសេចក្តីបណ្ឌិតសូមជូនព័ត៌មានពិស្ដាសមាជិកក្រុមប្រឹក្សាឃុំលេខរៀងទី2របស់គណៈប្រជាជនកម្ពុជានៅឃុំព្រៃខ្លាស្រុកកោះអណ្ដែតខេត្តតាកែវកាលពីម្សិលមិញបានដាក់ពាក្យប្តឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតឃុំឲ្យលុបឈ្មោះសមាជិកក្រុមប្រឹក្សាឃុំលេខរៀងទី1គណៈបកសង្គ្រោះជាតិចេញពីបញ្ជីបោះឆ្នោតបន្ទាប់ពីចោទប្រកាន់ថាបានរារាំងក្បួនឃោសនារបស់ខ្លួនក៏ប៉ុន្តែបេក
ដោយសារតែលោកហ៊ុនសែនមិនបានរៀបរៀងការដង្ហែក្បួនឃោសនាបោះឆ្នោតឃុំសង្កាត់របស់ក្រុមបេក្ខជនមកពីគណៈបកប្រជាជនកម្ពុជាឡើយផ្ទុយទៅវិញខាងបេក្ខជនគណៈបកកណ្ដាលអំណាចទេដែលបានជាប្រមាថបកខ្លួនថាជាបកសម្លាប់មនុស្ស ไปกิจจนตีมวยกันอ่ะปะสังกูเจียนในคุมไพรคละโลกแก้วเอียดไทยปราบอาซิเซริธาโลกบานริบจำปดังเบาเตอร์กันอ่ะกรรมการริบจำกาบอชนาทคุ้มจุ่มพุ่งสกามจุนกันอ่ะปะการอำนาจมันเนี่ยชั่วไทยทวลได้บานเจียประมาทกันอ่ะปะลูกตามระยะเมโครทายเจียกันอ่ะปะสำหรับมนุษย์ลูกบ้านเจ้าเจียกับปังแต่นาตีหายคือเจียเคลื่อนมันบ้าคล้าได้เจียเคลื่อนมันคันก็เคลื่อนทางแต่เนี่ยมันจ้ากุมเจียกันเคลื่อนมันเจียกันเคลื่อนมันเจียวิ่งยัดเข่าลูกบนโตท่าดำบ
ដែលជាទីតាំងខាងគណៈកម្មការរៀបចំការបោះឆ្នោតឃុំកំណត់ឲ្យលោកបញ្ជាក់ទីថាក្រោយមកស្រាប់តែក្បួនដង្ហែឃោសនាបោះឆ្នោតឃុំរបស់បកកណ្ដាលអំណាចដែលដឹកនាំដោយលោកស្រីប៉ឈៀមជាបេក្ខជនលេខរៀងទី2បានដង្ហែមកដល់និងសូមឲ្យពួកលោកបើកផ្លូវប៉ុន្តែនៅពេលពួកលោកសម្រេចបើកផ្លូវឲ្យហើយបែរជាលោកថៃធួលដែលជាអ្នកកាន់មីក្រូបានជាប្រមាថតែម្ដង ដំណាងគណៈបកប្រឆាំងប្រចាំឃុំព្រៃខ្លារូបនេះបញ្ជាក់ទីថាការរៀបចំប្រដឹងបកនេះគឺដោយសារការទុកមិនសុខចិត្តនៅពេលលោកអនុគ្រោះឲ្យហើយប៉ុន្តែបែរជាលោកត្រូវបានគេប្តឹងទៅវិញទោះបីជាយ៉ាងនេះក្តីលោកស្រីប៉ឈៀមដែលបានដាក់ពាក្យប្តឹងលោកកៅអៀតបញ្ជាក់ថានៅពេលគណៈបកលោកស្រីដង្ហែក្បួនឃោសនាពីភូមិមួយទៅភូមិមួយទៀតនិងបន្តត្រង់ចំណុចភូមិដែលខាងសមាជិកក្រុមប្រឹក្សាឃុំបកប្រឆាំងកំពុងឃោសនា គឺពួកគេមានគ្នាចំនួន15នាក់បានរៀបរៀងដល់ក្រុមលោកស្រីមិនអោយឆ្លងកាត់ផ្លូវក្នុងភូមិនោះឡើយលោកស្រីបន្ថែមទៀតថាក្នុងពាក្យបណ្ដឹងដែលដាក់ទៅខាងគណៈកម្មការរៀបចំការបោះឆ្នោតឃុំនៅព្រឹកថ្ងៃទី20ឧសភាគឺបានប្តឹងទាមទារសំណងខូចខាតម្នាក់ម្នាក់ចំនួន20លានរៀល នឹងសុំឲ្យលោកឈ្មោះលោកកែវអៀតនិងបពុទាំង15នាក់ចេញពីបញ្ជីបោះឆ្នោតពាក្យពួរនឹងបញ្ហានេះមន្ត្រីនាំពាក្យកោជបលោកហងពុធាថ្លែងថាខាងកោជបទទទួលបានពាក្យបណ្ដឹងទាំងនេះហើយដោយឡែកចំពោះការសម្រេចយ៉ាងណារបស់កោជបនឹងដឹងនៅពេលក្រោយបន្ទាប់ពីកោជបបញ្ជូនក្រុមការងារជំនាញរបស់ខ្លួនទៅស៊ើបអង្កេតឲ្យបានច្បាស់លាស់ជុំវិញករណីនេះ យើងផ្អែកទៅលើអង្គច្បាប់អង្គខេត្តហ្នឹងបាទឥឡូវយើងអត់តាន់បានផងយើងទៅទទួលបានវាអត់តាន់បានបញ្ជូន
មន្ត្រីជំនាញនឹងត្រូវធ្វើការសង្កេតឯកសារចំណែកមន្ត្រីជាន់ខ្ពស់នៃកម្មវិធីអង្គការរបស់អង្គការខមហ្វ្រែលលោកកងសវាងបញ្ជាក់ថាករណីចេញឃោសនាដែលតម្រូវឲ្យនិយាយអំពីគោលនយោបាយរបស់ខ្លួនប៉ុន្តែបែរជាឆ្លៀតឱកាសជាប្រមាថអ្នកដទៃឬបកនយោបាយផ្សេងទៀតគឺខាងភាគីនោះអាចប្តឹងដើម្បីស្នើសុំឲ្យគយជបបោះចាត់វិធានការទៅតាមនីតិវិធី លោកបន្តថារីឯអ្នករៀបរៀងដល់ក្បួនខូសនារបស់គណៈបកផ្សេងទៀតក៏ប្រឈមនឹងវិធានការច្បាប់របស់គយជបដូចគ្នាដែរនិយាយអំពីការហែគឺជាហែដោយសិទ្ធិនេះមានច្បាប់មានគោលការណ៍ស្ដីណែនាំនឹងការហែបើសិនជាក្នុងករណីហែមានបុគ្គលមានសេនាទៅរៀបរៀងឬក៏ធ្វើឲ្យមានបញ្ហាបុគ្គលនោះអាចទទួលខុសត្រូវ លោកហងពុធាមន្ត្រីនាំពាក្យគយជបបញ្ជាក់ថាបើគិតត្រឹមម៉ោង6ល្ងាចថ្ងៃទី21ខែឧសភាដែលជាថ្ងៃទី1នៃយុទ្ធនាការឃោសនាដំបូងគឺមានតែករណីប្តឹងផ្ដាល់គ្នាមួយករណីប៉ុណ្ណោះដែលបានកើតឡើងនៅក្នុងឃុំព្រៃខ្លាខេត្តតាកែវលោកស្នើឲ្យអ្នកនយោបាយទាំងអស់គូប្រកាន់យកចរិតចាស់ទុំនិងឃោសនាតែគោលនយោបាយរបស់ខ្លួនបានហើយដោយមន្ត្រីនយោបាយអ្វីដែលធ្វើឲ្យប៉ះពាល់ដល់គណៈបកនយោបាយដទៃទេខ្ញុំរីករ
ជាតិរបស់លោកញឹកប៊ុនឆៃបានដឹកនាំសកម្មជននិងអ្នកគាំទ្រប្រមាណ 7 ឆ្នោតនៅថ្ងៃដំបូងគឺនៅថ្ងៃទី 20ខែឧសភាគឺនៅមិនទាន់ឃើញគណៈបកនយោបាយតូចៗចេញដង្ហែក្បួនខូសនាបោះឆ្នោតក្នុងលក្ខណៈទ្រង់ទ្រាយធំនៅក្នុងរាជធានីភ្នំពេញនៅឡើយទេដោយគ្រាន់តែរៀបចំខូសនានៅតាមឃុំសង្កាត់ដែលមានបេក្ខជនចូលឈ្មោះបោះឆ្នោតនៅតាមបណ្ដាខេត្តក្រុងនានា គណៈបកផ្នែករូបរុំជាតិរបស់លោកញឹកប៊ុនឆៃដែលទើបបង្កើតឡើងថ្មីក្រោយបែកបាក់ពីគណៈបកហ្វុនសំពេចនោះបានដឹកនាំសកម្មជននិងអ្នកគ្រប់គ្រងរបស់ខ្លួនចិត្ត 200នាក់ដែលមានអនុមុខពួរខៀវដង្ហែក្បួនខូសនានៅតាមដងផ្លូវសំខាន់ៗជុំវិញខណ្ឌជ្រោយចង្វាអរិទ្ធិនីភ្នំពេញប្រធានគណៈបកផ្នែករូបរុំជាតិលោកញឹកប៊ុនឆៃឲ្យដឹងថាមូលហេតុដែលអ្នកចូលរួមតិចនៅថ្ងៃខូសនាដំបូងនេះដោយសារពុំបានត្រៀមលក្ខណៈជាមុ
ទីមួយការបង្ក្រាបទប់ស្កាត់អំពើចោរកម្មអំពើអសិលធម៌ទី២ពង្រឹងអភិបាលកិច្ចល្អដំណាភៀបទី៣លុបបំបាត់អំពើអយុត្តិធម៌ទី៤ធ្វើឲ្យប្រជាពលរដ្ឋមានចំណូលច្រើនទី៥បង្កើតការងារទី៦ ប្រឆាំងការបំផ្លាញទុនធានធម្មជាតិទី៧ប្រឆាំងការរំលោភបំពានដណ្ដើមដីធ្លីទី៧ប្រជាពលរដ្ឋទី៨លើកកម្ពស់សមត្ថភាពយេនដ័រ ដែលទៀតទិនដល់មូលដ្ឋានគុំសង្កាត់នឹងគឺយោចៈនៅតាមក្បួនដែលហែនឹងផងដែរបាទការដង្ហែក្បួនឃោសនារបស់ឆ្នោតរបស់គណៈបកផ្នែករូបរមជាតិនៅថ្ងៃដំបូងនេះគេសង្កេតឃើញថាបានប្រព្រឹត្តទៅដោយរលូនពុំមានបញ្ហាអ្វីគួរឲ្យកត់សម្គាល់ឡើយក្នុងពេលឃោសនានោះសកម្មជននិងអ្នកគ្រប់គ្រងក៏បានចោះចែកខិត្តប័ណ្ណស្ដីពីគោលនយោបាយរបស់គណៈបកខ្លួនដល់ប្រជាពលរដ្ឋដែរ រីឯគណៈបកនយោបាយតូចតូចផ្សេងទៀតមិនទាន់បានត្រៀមខ្លួនដើម្បីចេញដង្ហែក្បួនឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងរាជធានីភ្នំពេញនៅឡើយទេក៏ប៉ុន្តែសម្រេចរៀបចំការឃោសនារោគសម្លេងឆ្នោតនៅតាមឃុំសង្កាត់ស្ថិតនៅតាមបណ្ដាខេត្តផ្សេងៗវិញចំពោះគណៈបកហ្វុនស៊ិនពេជ្ររបស់សំណាក់ក្រុមព្រះនរោត្តមរណរដ្ឋបានសម្រេចជ្រើសរើសខេត្តកំពង់ចាមជាខេត្តចាប់ផ្ដើមដំបូងនៃយុទ្ធ
ថាសស្ថានភាពឃោសនាបោះឆ្នោតនៅថ្ងៃទី1កាលពីថ្ងៃទី20ឧសភាគឺមិនមានបញ្ហាចោទឡើងទេមន្ត្រីគណៈបកប្រឆាំងអះអាងថាប្រជាពលរដ្ឋនិងសកម្មជនដែលចូលរួមឃោសនាគឺមានរបៀបរៀបរយនិងបានថែរក្សាភាពថ្លៃថ្នូររបស់ខ្លួន ស្នងការនគរបាលខេត្តយល់ថាប្រសិនបើគ្រប់គណៈបញ្ញយោបាយគោរពតាមច្បាប់ស្តីពីការឃោសនាបោះឆ្នោតបានត្រឹមត្រូវនោះសកម្មភាពនៅថ្ងៃមុខទៀតនឹងគ្មានបញ្ហាចោទឡើយបាទលោកសូតសុវត្ថារាយការណ៍ព័ត៌មាននេះប្រធានគណៈបក្សសង្គ្រោះជាតិខេត្តកំពង់ចាមលោកសានសឿងមានប្រសាសន៍ថា
សម្រាប់ការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ថ្ងៃដំបូងគឺមិនមានបញ្ហាអ្វីចោទឡើងទេពលគឺមានលក្ខណៈល្អប្រសើរលោកបន្តថាពលរដ្ឋនៅក្នុងក្រុងចេញមកទទួលស្វាគមន៍ក្បួនឃោសនារបស់គណៈបកសង្គ្រោះជាតិដោយភាពរីករាយហើយគណៈបកក៏បានថ្លែងសារនយោបាយផ្សេងៗដែលគណៈបករៀបចំស្របតាមគោលនយោបាយចំនួន 5 ចំណុចរបស់ខ្លួនទៅកាន់ពួកគាត់ ក្នុងនេះដែរក៏យើងបានជួបគ្នាជាមួយនឹងក្បួនរបស់គណៈបកជាជាងកម្ពុជាដែលបានហែនៅក្នុងក្រុងដែរប៉ុន្តែយើងមិនមានបញ្ហាអីរវាងគ្នានឹងគ្នាទេគឺថាយើងបានលើកដៃស្វាគមន៍គ្នាទៅវិញទៅមកគឺគាត់ពីទីកើតមកលិចអញ្ចឹងទៅយើងពីលិចមកកើតយើងពីត្បូងពីជើងគាត់ពីជើងត្បូងអញ្ចឹងទៅគឺថាជួបគ្នាអត់មានអីទេគឺថាយើងរក្សាគុណធម៌សីលធម៌ក៏រូបគ្នាទៅវិញទៅមកនេះគឺជាក្បួនឃោសនានៅព្រឹកនេះមន្ត្រីគណៈបកប
ចំនួន 300នាក់ដោយពួកគេជាមន្ត្រីគណៈបកសកម្មជននិងយុវជនមួយចំនួនផង ចំណែកនៅតាមបណ្ដាស្រុកផ្សេងទៀតនៅទូទាំងខេត្តក៏មានសកម្មភាពហែកក្បួនទៅតាមមូលដ្ឋានរបស់ពួកគេរៀងៗខ្លួន ចំណែកសកម្មភាពឃោសនារបស់គណៈបកកណ្ដាលអំណាចវិញនៅថ្ងៃទី1នៅក្រុងកំពង់ចាមគឺមានលក្ខណៈធំដុំដែលមានការចូលរួមមនុស្សរាប់ពាន់នាក់គណៈបកនេះក៏មិនខុសពីគណៈបកប្រឆាំងដែរចំពោះសកម្មភាពឃោសនារបស់ខ្លួនគឺបានលើកឡើងអំពីគោលនយោបាយរបស់ពួកគេព្រមទាំងសមិទ្ធផលក្នុងការដឹកនាំប្រទេសកន្លងមកដូចជាមានសន្តិភាពមានការអភិវឌ្ឍមានការគោរពលទ្ធិប្រជាធិបតេយ្យហើយក៏មានការលើកឡើងអំពីបុគ្គលដែលជាបេក្ខជនឈរឈ្មោះឃុំឬសង
ស្ថានភាពទូទៅនៅថ្ងៃឃោសនាបោះឆ្នោតទី1សម្រាប់គណៈបកនយោបាយដែលមានឈ្មោះក្នុងការប្រកួតប្រជែងគឺមានលក្ខណៈល្អប្រសើរហើយសមាជិកនៅតាមបណ្ដាស្រុកឃុំឬសង្កាត់ក៏បានចូលរួមសម្របសម្រួលលើការងារនេះដែរលោកបន្តថាសកម្មភាពឃោសនាបោះឆ្នោតនៅថ្ងៃបន្តបន្ទាប់នឹងនៅតែល្អប្រសើរប្រសិនបើគ្រប់គណៈបកនយោបាយគោរពតាមច្បាប់ស្ដីពីការឃោសនាបោះឆ្នោតឲ្យបានត្រឹមត្រូវនោះ ប្រធានលេខាធិការដ្ឋានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ចាមលោកម៉ាងមេនហ៊ុនមានប្រសាសន៍ថាគណៈបកដែលមានឈ្មោះប្រកួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គឺមានចំនួន7គណៈបកប៉ុន្តែសកម្មភាពឃោសនាទ្រង់ទ្រាយធំនៅថ្ងៃទី1ក្នុងក្រុងកំពង់ចាមគឺមានតែគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះលោកចុះសង្កេតនៅតាមបណ្ដាឃុំមួយចំនួននៅក្នុងខេត្តនេះឃើញថាសកម្មភាពឃោស
ដោយសារតែមានការបោះឆ្នោតដែលបានត្រឹមត្រូវនេះខ្ញុំបាទសូមសុខប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាមបាទចំណាយនៅឯខេត្តព្រះសីហនុឯណោះវិញ អ្នកសង្កេតការណ៍បោះឆ្នោតអង្គការខមហ្វ្រែលក៏សង្កេតឃើញថានៅថ្ងៃដំបូងនៃការឃោសនាបោះឆ្នោតមានដំណើរការល្អពីខេត្តព្រះសីហនុលោកដែលរជារាជការព័ត៌មាននេះថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបើកយុទ្ធនាការឃោសនារោគសម្លេងអ្នកគាំទ្ររៀងៗខ្លួនពីប្រជាប្រដ្ឋទៅតាមក្រុងស្រុកទាំង4នៃមូលដ្ឋានខេត្តព្រះសីហនុ មន្ត្រីដឹកនាំគណៈបកនីមួយៗបានបង្ហាញមុខនៅក្នុងពិធីជួបជុំសមាជិកគាំទ្រតាមទីស្នាក់ការគណៈបករីនៅតាមទីតាំងផ្សេងៗតាមមូលដ្ឋាននីមួយៗនិងបានផ្ញើសារទៅម្ចាស់ឆ្នោតឲ្យបោះឆ្នោតគាំទ្រគណៈបករបស់ខ្លួនប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានសមាជិកក្រុមប្រឹក្សាខេត្តព្រះសីហនុលោកជាមហ៊ីមមានប្រសាសន៍ថានៅថ្ងៃដំបូងនៃការបើកយុទ្ធនាការឃោសនាបោះឆ្នោតនេះគណៈបកប្រជាជនបានជួបជុំនិងហែក្បួនឃោសនាទ
ตามมูลฐานในมวยในมวยบานพญาซาเตอร์มาจัดชนาวไอ้บรรดาบัญชนาวจูนปะขลุ่นบานดักนอมเจียมไม่คมเจ้าสังกัดอนาตีบุญเจียบรรดาเตียน บรรทายเมื่อนี้หรือยืนมีนาภิบาลแค่ประเสริฐนุหมกปีกนาปะประจิจุนได้กันลองหมกบรรดักนอมประเทศเจียปีเมียนสังเกตหมกเมียนสกสันติเพียบหนึ่งสังกุมเจียเมียนการีจำรานหลุดสนาดอนมาจากชนาดก็มาเอาชื่อหรือจังเบากาสัญญาเชียวระบบไม่ดักนอมกนาปะคละหายตรงเงี้ยมาบอชนาดกรมโตรกนาปะประจิจุนกัมพูชีได้บ้านพระดาวจูนการุ่นเนื้อดาวประเทศประรัตเมียนสวัสดิเพียบหนึ่งริจจำรานเนื้อตามกรมกรุซานิมวยนิมวย จ
ចំណែកលោកសុកសវ៉ាត់ប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងជាសមាជិកក្រុមប្រឹក្សាខេត្តព្រះសីហនុមកពីគណៈបកសង្គ្រោះជាតិបានអះអាងពីភាពស្អាតស្អំប្រសិនបើបកនេះបានឈ្នះជាមេឃុំចៅសង្កាត់និងដឹកនាំមូលដ្ឋាននីមួយៗឲ្យរីចម្រើនគ្មានអំពើពុករលួយនិងគ្មានបកពួកនិយម លោកសុកសវ៉ាត់ស្នើឲ្យពលរដ្ឋបោះឆ្នោតជូនគណៈបកសង្គ្រោះជាតិគ្រប់បបនេះឈ្នះការបោះឆ្នោតឃុំសង្កាត់អាណត្តិ៤ក៏ដូចជាឈ្នះការបោះឆ្នោតជាតិបានដឹកនាំប្រទេសអ្នកថ្ងៃខាងមុខនិងជំរុញឲ្យសង្គមជាតិរីចម្រើនគោរពសិទ្ធិមនុស្សការពារធនធានធម្មជាតិនិងលុបបំបាត់អំពើពុករលួយជាដើមចំណែកលោកអុកសារាយបេក្ខជនឈរឈ្មោះចៅសង្កាត់លេខ៣មកពីគណៈបកសង្គ្រោះជាតិក៏ស្នើឲ្យម្ចាស់ឆ្នោតជួយបោះឆ្នោតជូ
ពីវត្តអ្នកបកស្រួលជាតិមិនចោះហត្ថលេខាទៅលើការអភិវឌ្ឍណាដែលប៉ះពាល់ដល់ភាពជាប្រយោជន៍មិនសញ្ញេឬក៏មិនចោះហត្ថលេខាទៅលើការអភិវឌ្ឍណាដែលមានការប៉ះពាល់ធនធានរបស់ជាប្រយោជន៍នឹងសូមជម្រាបជូនហើយសូមសន្និការពីជួមមកពីរដ្ឋាភិបាលមិនមានការសញ្ញេហត្ថលេខាណាដែលប៉ះពាល់ទៅលើការខូចខាតសមត្ថភាពជាតិរបស់ប្រជាប្រដ្ឋអានឹងចំណុចទី 2 អ្នកស្រីជាតិសធិរីអ្នកអង្គការបោះឆ្នោតអង្គការខុមហ្វ្រែលនៅជាអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសីហនុកត់សម្គាល់ថានៅថ្ងៃបើកយុទ្ធនាការឃោសនាបោះឆ្នោតដំបូងនេះសកម្មភាពរបស់គណៈបកនយោបាយនីមួយៗមានដំណើរការរលូននិងមានកម្លាំងសមត្ថកិច្ចនគរបាលតាមការពារសន្តិសុខនិងសណ្ដាប់ធ្នាប់ជូនថែមទៀតការបោះឆ្នោតនេះខេត្តព្រះសីហនុមានគណៈបកនយោបាយចំនួន 5 បានឈួយឈ្មោះប្រកួតប្រជែងរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែររួមរួមជាតិនិងគណៈបកហ៊ុនសែនខ្ញុំដែរនយោជាអាស៊ីសេរីខេត្តព្រះសីហនុបាទលោកនាងកញ្ញាជាទីមេត្រីដោយឡែកនៅឯខេត្តរតនគិរីឯនោះវិញគណៈបកប្រជាជនកម្ពុជាបានបើកយុទ្ធនាការហែកក្បួនទ្រង់ទ្រាយធំនៅថ្ងៃដំបូងនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសកុមសាឃុំសង្កាត់អាណត្តិទី 4 ដោយឡែកគណៈបកសង្គ្រោះជាតិបាននាំគ្នាហែកក្បួនទ្រង់ទ្រាយតូចនៅតាមឃុំសង្កាត់បាទលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះ អ្នកគមត្រគណៈបកប្រជាជនកម្ពុជាជាង3000នាក់អមដោយរថយន្តជាង200គ្រឿងនិងម៉ូតូជាង300គ្រឿងនាំគ្នាហាយក្បួនឃោសនាបោះឆ្នោតទីព្រឹកថ្ងៃទី20ខែឧសភានៅក្រុងបានលុងខេត្តរតនគិរីក្បួនចេញដំណើរពីស្នាក់ការកណ្ដាលគណៈបកប្រជាជនខេត្តដោយមានអ្នកគមត្រគណៈបកពាក់អាវយឺតនិងមួកមានស្លាកសញ្ញាទេវតាបាត់ការរួមទាំងលើកបដាពាក្យស្លោកស្រែកជ័យខុសគមត្រគណៈបកប្រជាជនកម្ពុជាតាមផ្លូវធ្វើដំណើរ ឆ្លងកាត់សង្កាត់ឡាបនស៊ីសង្កាត់បឹងកន្សែងសង្កាត់យ៉ាឡោមនិងបញ្ចប់ការហែកក្បួននៅស្នាក់ការគណៈបកប្រជាជនសង្កាត់កាចាញអគ្គលេខាធិការចន្ទ្រៃគណៈបកប្រជាជនកម្ពុជាខេត្តរតនគិរីលោកណាប់ប៊ុនហេងបញ្ជាក់ថានេះជាការឃោសនាទ្រង់ទ្រាយធំរបស់គណៈបកប្រជាជននៅថ្ងៃបើកយុទ្ធនាការឃោសនាបោះឆ្នោតដំបូង លោកថាការហែកក្បួននេះទទួលបានលទ្ធផលល្អដោយសារអ្នកគាំទ្រគណៈបកប្រជាជនជាច្រើនបានចូលរួមហែកក្បួនរំលែងសប្បាយគាំទ្រការបោះឆ្នោតជូនបេក្ខភាពគណៈបកប្រជាជនសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4នេះចំណែកគណៈបកសង្គ្រោះជាតិបានរៀបចំការហែកក្បួនទ្រង់ទ្រាយទូចនៅថ្ងៃឃោសនាបោះឆ្នោតដំបូងដោយមានសកម្មជនអ្នកគាំទ្រគណៈបកនេះប្រមាណ 50នាក់ ពាក់អាយុនឹងមួកស្លាកសញ្ញាពលិលព្រះអាទិត្យមានរយន្តមួយគ្រឿងបំពាក់ដោយអូខូសនៈសັບស្រីជ័យខុសលើកដំកើងគណៈបកសង្គ្រោះជាតិនិងអំពាវនាវឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិក្រុមអ្នកហែកក្បួនដែលចែកខិត្តប័ណ្ណជូនប្រជាពលរដ្ឋនៅឃុំកាចាញនិងបញ្ចប់ការហែកក្បួននៅស្នាក់ការគណៈបកសង្គ្រោះជាតិឃុំកាចាញ ប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិក្រុងបានលុងលោកសិនប៊ុនណាបញ្ជាក់ថាសកម្មជនចូលរួមហែកក្បួនរបស់គណៈបកសង្គ្រោះជាតិគោរពតាមគោលការណ៍ណែនាំរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតស្ដីពីបទបញ្ជានិងនីតិវិធីនៃការឃោសនារួមទាំងប្រកាន់សិលធម៌មិនជេរប្រមាថគណៈបកដទៃក្នុងការហែកក្បួនលោករំពឹងថាប្រជាពលរដ្ឋនៅមូលដ្ឋាននេះនឹងបោះឆ្នោតជូនបេក្ខជនគណៈបកសង្គ្រោះជាតិដើម្បីដឹកនាំនៅឃុំមួយនេះពេល
ប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះថ្នាក់ជាតិលោកជុនភិនារ៉ាដែលឃ្លាំមើលយុទ្ធនាការឃោសនារបស់គណៈបកទាំងពីរក៏សម្គាល់ថាมันមានបាតុភិបធំដំណាមួយកើតមាននៅក្នុងការហែកក្បួនរបស់គណៈបកទាំងពីរនោះទេក៏ប៉ុន្តែសង្កេតឃើញមានការបញ្ចេញសារមានលក្ខណៈបន្តបន្ទាប់
ដែលបានចូលរួមក្នុងការបោះឆ្នោតដំបូងរបស់ប្រជាជនគណៈបកសង្គ្រោះជាតិដែលច្បាប់ស្ដីពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានហាមឃាត់ ថ្ងៃនេះយើងឃើញថាមានដំណើរការល្អប្រសើរប៉ុន្តែមានបញ្ហាបន្តិចតួចចំណុចមួយចំនួនដែលមានការវឹកវាយប្រហាគ្នាទៅវិញទៅមកបាទសូមក្នុងពងសំណាងគណៈបកទាំងអស់សូមប្រើប្រាស់គោលនយោបាយរបស់ខ្លួនថាឃោសនារបស់ក្រុមនេះគណៈបកផ្នែករួមរួមជាតិបានធ្វើមីតិងផ្សព្វផ្សាយគោលនយោបាយបកតាមស្នាក់ការបកនៅឃុំចំនួន 3 គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចាក់សារនយោបាយបកនៅស្នាក់ការបកមួយសង្កាត់ គណៈបកហ៊ុនជិបិចនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនឃើញមានសកម្មភាពឃោសនានៅឡើយខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីបានបេក្ខនារីក្រុមប្រឹក្សាសង្កាត់គោកចកក្រុងសៀមរាបលំដាប់លេខរៀងទី2របស់គណៈបកសង្គ្រោះជាតិម្នាក់អះអាងថាជនប្រដាប់អាវុធម្នាក់ដែលក្រុងឯកសណ្ឋានរបៀបជាមន្ត្រីកងរាជអាវុធហត្ថបានទៅធ្វើសកម្មភាពគម្រាមកំហែងដល់លំនៅឋានរបស់គាត់នៅឯភូមិគោកថ្នោតសង្កាត់គោ
ទីមួយគឺការបោះឆ្នោតជ្រើសរើសកុមសាឃុំសង្កាត់ដែលបានធ្វើឡើងបន្ទាប់ពីយុទ្ធនាការឃោសនារោគសម្លេងឆ្នោតថ្ងៃដំបូងបានចាប់ផ្ដើមឡើងរយៈពេលប្រហែល3ម៉ោងបច្ចុប្បន្ននេះលំដាប់លេខរៀងទី2សម្រាប់ប្រគល់ប្រជែងការបោះឆ្នោតជ្រើសរើសកុមសាឃុំសង្កាត់គឺកញ្ញាច័ន្ទសូម៉ាលី នាងអាអង្ការពីរសៀលថ្ងៃសៅរ៍ទី20ឧសភាថាការពីព្រឹកថ្ងៃដដែលនោះក្រុមការងារគណៈបកសង្គ្រោះជាតិបានចុះទៅភូមិរបស់នាងដោយចែកខិត្តប័ណ្ណឃោសនាព្រមទាំងលើកស្លាកគណៈបកនៅនឹងផ្ទះរបស់នាងស្រាប់តែវេលាម៉ោងប្រមាណជាង12ថ្ងៃត្រង់មានបរិបមអ្នកក្រោកឯកសណ្ឋានជារបៀបមន្ត្រីកងរាជអាវុធហត្ថប្រដាប់ដោយអាវុធជីម៉ូតូមួយគ្រឿងទៅដល់ផ្ទះរបស់នាងហើយសួរដេញដោលជុំវិញការលើកស្លាកគណៈបកព្រមទាំងថតរូបជាច្រើ
ពីការរំលោភបំពានសិទ្ធិមនុស្សនិងការបំផ្លាញសម្បត្តិរបស់ពលរដ្ឋនិងការបំផ្លាញសម្បត្តិរបស់ក្រុមគ្រួសារនានាដែលជាមូលដ្ឋានគ្រឹះនៃការពារសិទ្ធិមនុស្សនិងការបំផ្លាញសម្បត្តិរបស់ក្រុមគ្រួសាររបស់នាងទាំងមូល គាត់ក៏ថារូបបន្តទៀតហើយទី2ឬ3ពងទៀតគាត់ក៏បាត់ម៉ូតូចេញទៅក្រោយវិញយើងធ្វើអញ្ចឹងវាលក្ខណៈវាមានសិទ្ធិសេរីភាពប៉ុន្តែហេតុអីបានគាត់ម៉ូតាមដានហើយមានការថតរូបមានជាឯកសារមកក្រុមយូធីម៉ូតាមសើបអង្កេតអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្លាចចំពោះគ្រូសាររបស់នាងខ្ញុំខ្លាចប៉ះពាល់ដល់បងប្អូនឪពុកម្ដាយរបស់នាងខ្ញុំធ្វើឲ្យគាត់ភិតភ័យ ពេលខែនារីលំដាប់លេខរៀងទី1នៃគណៈបាសង្គ្រោះជាតិសង្កាត់គោកចកអ្នកស្រីយឹមផូលីបានចោទប្រកាន់ថាសកម្មភាពនោះគឺជាការគំរាមកំហែងផ្នែកនយោបាយហើយអ្នកស្រីបានដាក់ពាក្យបណ្ដឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់គោកចករួចហើយដែរអ្នកស្រីយឹមផូលីលើកឡើងថាតាមគោលការណ៍របស់រដ្ឋាភិបាលគឺលើកទឹកចិត្តឲ្យស្ត្រីចូលរួមនៅក្នុងឆាកនយោបាយឲ្យបានច្រើនក៏ប៉ុន្តែហេតុអ្វីបានជាមានកម្លាំងប្រដាប់អាវុធខ្ល
ឃុំប៉ពេលស្រុកត្រាំកក់ខេត្តតាកែវពេលលោកកានការងារកន្លងមកបានប្រសើរប៉ុន្តែដែលឡែកបញ្ហាគ្រឿងញៀននៅតែជាបញ្ហាប្រឈមនៅឡើយលោកអ្នកនាងបានស្ដាប់បទសម្ភាសន៍ជុំវិញរឿងនេះនាពេលបន្តិចទៀតនេះ បាទនៅមុនពេលពីថ្ងៃនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះករណីបណ្ដាញព័ត៌មានសង្គមFacebookរបស់មេឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីនៃគណៈបក្សសាមគ្គីបានបង្ហោះសារបញ្ចេញមតិមាននៃបែបឃោសនាបោះឆ្នោតដែលទំនងជាបង្ហោះមានគោលដៅឲ្យអ្នកបោះឆ្នោតគ្រប់គ្រងអតីតសកម្មជនសិទ្ធិមនុស្សអាតហុកដែលចូលឈ្មោះប្រកួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំប៉ាតេ
ដែលមានសមត្ថភាពនិងចំណេះដឹងរួមទាំងរូបថតមេឃុំប៉ាទេនៃគណៈបកសំរងស៊ីថតរួមគ្នាជាមួយបេក្ខជនលេរៀងទី1នៃគណៈបកប្រជាជននិងជាអតីតមន្ត្រីសម្របសម្រួលអង្គការអធិការរតនគិរីត្រូវបានគេបង្ហោះនៅក្នុងបណ្ដាញព័ត៌មានសង្គមរបស់មេឃុំប៉ាទេស្រុកអូយ៉ាដាវខេត្តរតនគិរីមេឃុំប៉ាទេលោករមាំយុទ្ធទទួលស្គាល់ថាលោកបានឃើញសារនិងរូបថតបង្ហោះក្នុង Facebook របស់លោកកាលពីថ្ងៃទី18ខែឧសភាក៏ប៉ុន្តែលោកបដិសេធថាសារនិងរូបថតនោះលោកមិនបានបង្ហោះទេពីព្រោះលោកមិនចេះរបៀបសរសេរនិងបង្ហោះសារនោះឡើយ
ទោះបីជាយ៉ាងនេះក្តីលោកគាំទ្រទស្សនៈចង់ឲ្យប្រជាពលរដ្ឋបោះឆ្នោតទៅឲ្យបេក្ខជនមានសមត្ថភាពនិងចំណេះដឹងខ្លាជាមេឃុំសម្រាប់ការបោះឆ្នោតជ្រើសរើសមេឃុំអាណត្តិទី4នេះគេមកយកទៅចាប់ខ្ញុំផងទៅជុំឆាកឲ្យស្វែងអាណត្តិខ្ញុំផងឲ្យខ្ញុំផងនឹងខ្ញុំប្រកាន់អាណត្តិគណៈបកអាណត្តិការបង្ហោះសារក្នុងបណ្ដាញព័ត៌មានសង្គមរបស់មេឃុំនេះត្រូវបានគេវិយតម្លៃថាអ្នកបង្ហោះមានចេតនាចង់ឲ្យ
ការគាំទ្រខ្លះបញ្ចេញទស្សនៈមានន័យខ្ញុំបោះឆ្នោតជួងបុគ្គលបំរើរៀបពិតជួយប្រជាពលរដ្ឋមានទុកលំបាកមិនមែនបោះឆ្នោតឲ្យបាក់ទេគឺបុគ្គលល្អតេតិនកាត់បញ្ចេញសារនេះបេសកជនក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តរតនគិរីលោកសោមមុនថុកបញ្ជាក់ថានេះជាសិទ្ធិរបស់បុគ្គលមិនតេតិនគោលនយោបាយបកនោះទេ លោកថាគណៈបកសង្គ្រោះជាតិបានរៀបចំរួចរាល់ហើយយុទ្ធសាស្ត្រឃោសនាធ្វើឲ្យប្រជាពលរដ្ឋពេញចិត្តបោះឆ្នោតឲ្យបេក្ខជនឈរឈ្មោះនៃគណៈបកសង្គ្រោះជាតិ បានកំណត់ពេលឲ្យគណៈបកនយោបាយដែលចុះបញ្ជីបេក្ខជនដាក់កម្មការជ្រៀបចំការបោះឆ្នោតហើយកថាគោជបបានកំណត់ពេលឲ្យគណៈបកនយោបាយដែលចុះបញ្ជីឈ្មោះបេក្ខជនចូលឈ្មោះបោះឆ្នោតក្រុមរក្សាឃុំសង្កាត់អាណត្តិ4បានយុទ្ធនាការឃោសនាចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាលេខាអង្គការខុមហ្វ្រែលខេត្តរតនគិរីលោកជួនភិតារាក៏សម្គាល់ថា ការលួចប្រើប្រាស់បណ្ដាញព័ត៌មានសង្គមរបស់មីឃុំហើយបង្ហោះសារនយោបាយមុនពេលយុទ្ធនាការឃោសនាបោះឆ្នោតគឺជារឿងមិនត្រឹមត្រូវលោកថានេះជាការបញ្ចេញមតិបំពានទៅលើសិទ្ធិអ្នកដទៃប៉ះពាល់ដល់សិទ្ធិបុគ្គលដែលគាត់អត់ដឹងហើយសោះត្រូវបានគេលាតត្រដាក់គ្នាអញ្ចឹងគឺយើងឃើញថាវាជាស្ថានភាពមួយមិនល្អសម្រាប់បុគ្គលនោះទោះបីជាយ៉ាងណាក៏ដោយប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តរតនគិរីអំពាវនាវរួចហើយឲ
ដែលបានចូលរួមក្នុងការប្រជុំសង្កាត់ថ្ងៃទី4ខែមិថុនាប្រព្រឹត្តទៅក្នុងបរិយាកាសត្រឹមត្រូវនឹងយុត្តិធម៌ខ្ញុំរដ្ឋាវិសាអាស៊ីសេរីរាជការពីខេត្តរតនគិរីបាទនៅខេត្តកំពង់ឆ្នាំង មានគណៈបកចំនួន3គឺគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិនិងគណៈបកខ្មែររួមជាតិបានរៀបចំពិធីជួបជុំបើកយុទ្ធនាការនិងដង្ហែក្បួនរយៈពេលមួយថ្ងៃពេញនៃយុទ្ធនាការថ្ងៃដំបូងដោយពុំមានការរំខានឬភាពមិនប្រក្រតីកើតឡើងចំពោះគណៈបកនយោបាយទាំងនោះឡើយបាទលោកចិនចេតថារាយការណ៍ព័ត៌មាននេះ នៅក្នុងចំណោមគណៈបកនយោបាយចំនួន9ដែលចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតឆ្នាំ2017នៅខេត្តកំពង់ឆ្នាំងគណៈបកនយោបាយចំនួន3បានបង្ហាញកម្លាំងរបស់ខ្លួននៅតាមដងផ្លូវនិងទីសាធារណៈមុនគេគណៈបកប្រជាជនកម្ពុជាបានប្រមូលពលរដ្ឋនិងអ្នកគាំទ្ររាប់ពាន់នាក់ដើម្បីជួបជុំបើកយុទ្ធនាការនិងផ្សព្វផ្សាយគោលនយោបាយបករបស់ខ្លួននៅនឹងកន្លែងនៅតាមទីវត្តអារាមដីឡូឯកជននិងទីស្នាក់ការបកឃុំឬសង្កាត់ នៅក្នុងពិធីជួបជុំនៅសង្កាត់ទាំង4នៃក្រុងកំពង់ឆ្នាំងមានមនុស្សចូលរួមមិនតិចជាង3000នាក់ទេដែលពួកគេសុទ្ធតែទទួលបានទឹកសុទ្ធនិងនំប៉័ងជាអាហារសម្រន់នៅសង្កាត់ចំនួន4ក្នុងក្រុងកំពង់ឆ្នាំងនិងឃុំ1ក្នុងស្រុករលាបអៀដាល់អាស៊ីសេរីបានចោះយកព័ត៌មាននៅថ្ងៃទី20ខែឧសភាឃើញមានតែគណៈបកប្រជាជនកម្ពុជាមួយប៉ុណ្ណោះដែលប្រមូលផ្ដុំមនុស្សបានច្រើនជាងគេដែលមានមេភូមិឬប្រជាការពារអញ្ជើញឲ្យចូលរួម ក្នុងពិធីនីមួយៗមានមន្ត្រីជាន់ខ្ពស់របស់គណៈបកដែលជាមន្ត្រីថ្នាក់ជាតិអភិបាលខេត្តនិងអភិបាលរងខេត្តជាអ្នកចូលរួមឃោសនានយោបាយ សារនយោបាយភាគច្រើនរបស់គណៈបកប្រជាជនកម្ពុជាគឺបង្ហាញឲ្យអ្នកគាំទ្រដឹងគុណថ្ងៃ7មករានិងតម្លៃសន្តិភាពដែលទទួលបានសព្វថ្ងៃក្រៅពីនេះបានបង្ហាញនូវសមិទ្ធផលស្ពានថ្នល់សាលារៀននិងវត្តអារាមដែលរីកចម្រើនគ្រប់ទីកន្លែងក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជា បាទជួយបងប្អូនប្រជាពលរដ្ឋក្នុងសង្កាត់រួមជាមួយសមាជិកគណៈបកប្រជាជនចំនួន1435នាក់ចូលរួមបង្ហាញសេចក្តីថ្លែងការណ៍ថាបោះឆ្នោតគាំទ្រគណៈបកប្រជាជនថ្ងៃទី4ខែមិថុនាឆ្នាំ2017
ចំណែកគណៈបកសង្គ្រោះជាតិវិញបានបង្កើតក្រុមការងារតូចតូចមានគ្នាប្រហែល10នាក់ជិះម៉ូតូកង់3និងឡានប្រណាប់ដោយមីក្រូនិងខិតតបបានដែលភ្ជាប់ខ្លឹមសារនយោបាយ5ចំណុចក្នុងការអភិវឌ្ឍឃុំសង្កាត់បើគណៈបកខ្លួនជាប់ឆ្នោតដើម្បីឃោសនាតាមសង្កាត់ទាំង4នៃក្រុងកំពង់ឆ្នាំង ស្របពេលគ្នានេះមានសកម្មជននិងពលរដ្ឋគាំទ្រគណៈបកសង្គ្រោះជាតិប្រមាណ700នាក់បានដង្ហែក្បួននៅស្រុកកំពង់ឡែងរីឯគណៈបកខ្មែររួមជាតិមិនបានដង្ហែក្បួនឃោសនាទេប៉ុន្តែបានប្រើកម្លាំងមនុស្សតិចតួចដើម្បីដើរចែកខិតតបបានពីគោលនយោបាយគណៈបករបស់ខ្លួនក្នុងឯកសណ្ឋានអគណៈបកពណ៌ខៀវ នៅខេត្តកំពង់ឆ្នាំងមានគណៈបកនយោបាយចូលរួមប្រកួតប្រជែងចំនួន9គណៈបកក្នុងនោះមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែររួមជាតិគណៈបកហ៊ុនសែនបច្ចគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យគណៈបកសញ្ជាតិកម្ពុជាគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង បាទប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកមុំសំណងដូបានប្រាប់អសីសេរីកាលពីថ្ងៃទី20ឧសភាថាគណៈបករបស់លោកមិនទាន់បានត្រៀមខ្លួនដើម្បីចេញដង្ហែក្បួនឃោសនាបោះឆ្នោតជ្រើសរើសគណៈកម្មការឃុំសង្កាត់នៅក្នុងរាជធានីភ្នំពេញឡើយទេកាលពីចាប់ផ្ដើមឃោសនាខែដំបូងដោយសារតែគណៈបកមិនទាន់ដឹងអំពីចំនួនអ្នកចូលរួមថាមានប្រមាណអ្នកហើយមិនទាន់បានរៀបចំឧបករណ៍ត្រឹមត្រូវនៅឡើយ ថ្ងៃទី1អត់ចង់ចេញជាមួយគេពីព្រោះឃើញថាអ្នកណាក៏ចង់ចេញថ្ងៃទី1ដែរបាទលោកមុំស្នងដូបញ្ជាក់ថាគណៈបកលោកនិងដង្ហែក្បួនឃោសនាបោះឆ្នោតនៅក្នុងខេត្តក្រុងចំនួន16ប៉ុណ្ណោះក្នុងចំណោមខេត្តក្រុងទាំងអស់ចំនួន25នៅទូទាំងប្រទេស អគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកចិនថនថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី20ឧសភាថានៅថ្ងៃទី1នៃយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់គណៈបកលោកបានរៀបចំដង្ហែក្បួនៅក្នុងខេត្តមួយចំនួនដូចជានៅខេត្តតាកែវកំពង់ស្ពឺខេត្តកណ្ដាលនិងខេត្តបាត់ដំបងហើយនៅថ្ងៃទី21ឧសភានេះគណៈបកនឹងរៀបចំដង្ហែក្បួននៅក្នុងរាជធានីភ្នំពេញលោកបន្តថាតួលេខដែលចូលរួមដង្ហែក្បួនឃោសនានៅក្ន
lại phần nắng ai lớn nhưng chạm mới chạy lại to tiền đó nè tôi lấy để bỏ màu thì công càng nghe tôi chẳng đi chân đi nắng chẳng bàn ai lớn lúc chân thôn bằng chạy thà nợ thay tìm và phây mua theo dự phía các buôn khô xa nâng chạp đá ấm bì tì xa ca cả nạp bạc đã thân là không khăn tùa cốt nâng bằng chọc các buôn từ vinh nơi chậm nọt mặt đông xa phiên cho bà ông phử lúc bằng thay tiết thá nơi phía đá và thiên kê đạp bạc lúc không biết xa trở lọc mọc bì bà tế cà đá đá nơi thay tìm và phây buôn ưu dự phía cả nạp bạc nâng bà mô nạ quam trơ nơi tù tàng bà tế tạm bây thua ca đồng hai các buôn khô xa đó thông chậm nốt bấy cứ nơi công tạc khám áo nơi thay tìm và phây bà mối nâng nơi khai xiêm riếp nơi thay tìm và phây bà mối nâng khát bắt đầm bóng nơi thay tìm phí khai mê thô nà บัตรประจิตสถานเชียดประจิตธปไตยหากัตถาอันดีไอสหการจิมวยนองกาจิตไดกูนังเรียบจอมกัจจิเพียซาจำนวนปรัมสำหรับคณะปะนโยบายแต่บานโจรวมกาบอชนาทเชื่อเรื่องโครงสร้างคมสังกัดจับปิดท้ายตีมาเผยปีต่อท้ายตีมาเผยปรัมปีไข่อุสเพียชนะปีปอนด์ดับปรัมปีสกเรนานอมปอดเมรบอบประจิตสถานเชียดบานอัดดังกาปิดท้ายตีดับประบุอุสเพียธา กิจพิเศษจำนวนใบคือเจียกิจพิเศษไปกับจนเชื่อเรื่องโครงสร้างคมสังกัดขนงธนบุรธานแต่ทัวร์ลาขนงขาดบัตรดำบองกระเจ๊นังขาดตะเกาหากกิจพิเศษจำนวนปีเตียดคือเจียกิจพิเศษตกหมูธนาชิดแต่ทัวร์จีมวยนังธนาดักนวมกระดาปะจีสตรีนังธนาดักนวมกระดาปะนโยบายเสียงเตียด จำได้ใกล้ปีเพียซาในขนมธนบุรีธานในโจรุมนังอาจมีนออกกะสู้ดังนอตอลอมปีกูจมโฮดอสไลปัญหามในมูลฐานปีสำนักเตยกิจชนโชชมบอชนาทกรมประชาคมสังกัดกุจิสถานเจียประจิตธปไตยบัญชาไทยใกล้ปีเพียซาแต่งนี้นังเตยจับสายตามสถานในบรรจุตูแตงประเทศจับปิดท้ายตีมาภัยบนอุสเพียต่อท้ายตีปีคายมิถุนา บาดลุดในเรื่องกระปุกตามมาทราบกรรมทิพย์สายระบอบวัชชุอาชีสไรปสายเจ้งปีรอดธนีวอชิงตันบาดอันเล่าในยืนเงียบมาเมื่อปัญหาเครื่องยนต์บินมาดองสมาร์ตเกจบรรทออสราวคิริโอโรมนุษย์มวยจำนวนเตี้ยได้แปะปวนเรือกระซาตุกนังจุยดูเครื่องยนต์รอบสับกิโลกรัมได้ตื้อบังกราบบ้านกาปิดท้ายที่ดับลงปีอุสเพียกับลองเตอร์ องค์การสังคมสิเวอร์ซาโต้จำพวกกิจขัดคำปรังไพร์รบบอสมาร์กิจหากศาสนาอ่อนการในบังกราบเครื่องยนต์ตรงเตทมนี้เมียนเจียบันตอเตี้ยดำใบเอากรรมเชี่ยขมิ้นเครื่องยนต์บาทสมสลับสกเรดิการบอลลุกย้อนจันดารา
អគ្គស្នងការរងនគរបាលជាតិទទួលផែនមន្ទីរប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកម៉ាក់ជីតូផ្ដល់ព័ត៌មានបឋមនៅព្រឹកថ្ងៃទី20ខែឧសភាថាគ្រឿងញៀនដែលសមត្ថកិច្ចទៅបង្ក្រាបបាននេះរួមមានមេតាមហ្វេតាមីនគ្រាប់42ដុំធំមេតាមហ្វេតាមីនក្រាម សមត្ថកិច្ចចាត់ទុកនេះជាករណីរក្សាទុកជួញដូរគ្រឿងញៀនខុសច្បាប់ឆ្លងដែននិងមានការចាត់តាំងហើយក្រសួងមហាផ្ទៃបានសម្រេចបង្កើតក្រុមការងារចំពោះកិច្ចដើម្បីត្រួតពិនិត្យនិងវិភាគលើសារធាតុចាប់បានក្នុងបទល្មើសគ្រឿងញៀនមួយនេះសមាជិកនៃក្រុមការងារនេះមកពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអគ្គស្នងការដ្ឋាននគរបាលជាតិកងរាជអាវុធហត្ថលើផ្ទៃប្រទេសស្ថាប័នអយ្យការនិងក្រសួងសុខាភិបាល យើងមានបង្កើតក្រុមវិភាគថាក្រុមការងារចំពោះកិច្ចដើម្បីត្រួតពិនិត្យនិងធ្វើការវិភាគលើសារធាតុចាប់បានក្នុងបទល្មើសគ្រឿងញៀនដើម្បីគាត់រៀបចំចូលមកពិនិត្យឲ្យច្បាស់ទី1ការសារធាតុទាំងអស់ជាសារធាតុអីទី2កំណត់ឲ្យដឹងថាតើមានសិទ្ធិប្រមាណភាគរយព្រោះច្បាប់របស់យើងការផ្ដំទាទោសជនល្មើសពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនគឺផ្អែកទៅលើបរិមាណនិងសិទ្ធិសពអញ្ចឹងយើងវាយតម្លៃច្បាស់ពីជូនទៅប្រតិញ្ញាជូនទ
ចំណុចបីទីតាំងផ្សេងគ្នាដែលពីទីតាំងស្ថិតនៅក្នុងរាជធានីភ្នំពេញនិងមួយទីតាំងទៀតស្ថិតនៅក្នុងខេត្តរតនគិរីហើយឃាត់ខ្លួនជនសង្ស័យចំនួន 2នាក់ លោកម៉ាជីតូបញ្ជាក់ថាគ្រឿងញៀនទាំងអស់នេះមានប្រភពមកពីប្រទេសឡាវចូលមកកម្ពុជាតាមច្រកព្រំដែនភូមិភាគឥសាន លោកថាសមត្ថកិច្ចនឹងបន្តស្រាវជ្រាវរកអ្នកពាក់ព័ន្ធផ្សេងទៀតក្នុងសំណុំរឿងអូក្រិដ្ឋមួយនេះយកមកផ្ដន់ទាទោសតាមច្បាប់ឲ្យតរតែបាន ចំពោះជនសង្ស័យពីរនាក់ដែលត្រូវបានឃាត់ខ្លួននោះលោកមកជីតូបញ្ជាក់ថានឹងត្រូវបញ្ជូនទៅតុលាការនៅរសៀលថ្ងៃទី20ខែឧសភាយើងខ្ញុំនៅធ្វើការងារបន្តទៀតបាទមិនអោយរួចទេនៅប្រមាណ5ចាប់ដល់បានប៉ុន្តែគាត់ជំនឿចេះឥឡូវនេះយើងយកបានមេខ្លោចនៅប្រទេសយើងហើយនៅកន្លែងដែរគាត់បញ្ជាឲ្យរក្សាទុកដើម្បីជួយដូរឲ្យចំពោះមេខ្លោចនៅក្រៅប្រទេសយើងខ្ញុំនឹងសហការជាមួយនឹងពលិអន្តរជាតិជាមួយនឹងក្រុមការង
ទទួលចំពោះការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំនេះ លោកថាបើសិនជាសមត្ថកិច្ចបន្តបង្ក្រាបបានករណីធំធំបែបនេះទៀតនោះគ្រឿងញៀនដែលកំពុងចរាចរក្នុងទ្រង់ទ្រាយតូចតាមទីជនបទគ្រប់ច្រកល្ហកនោះនឹងថយចុះហើយរដ្ឋាភិបាលអាចនឹងសម្រេចគោលដៅរបស់ខ្លួនគឺកម្ពុជាដែលគ្មានគ្រឿងញៀនលោកបន្តថាសមត្ថកិច្ចបានដឹងហើយថាកម្ពុជាមិនមែនជាប្រទេសផលិតគ្រឿងញៀននោះទេក៏ប៉ុន្តែគឺជាកន្លែងគ្រឿងញៀនឆ្លងកាត់ ហើយតំបន់ចរាចរខ្លាំងនោះគឺនៅភូមិភាគឦសានជាប់ព្រំដែនឡាវដូចនេះសមត្ថកិច្ចគួរដាក់ពង្រាយកម្លាំងឬពង្រឹងការអនុវត្តសកម្មភាពនៅតាមតំបន់ទាំងនោះទន្ទឹមនឹងនេះលោកក៏ស្នើរដ្ឋាភិបាលយកចិត្តទុកដាក់បន្ថែមចំពោះការបន្សាបនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនផងដែរ សូមរដ្ឋាភិបាលលោកមេត្តាបង្កើននៅប្រសិទ្ធភាពនៃការអនុវត្តការទូទាត់បញ្ហាគ្រឿងញៀននេះឲ្យកាន់តែល្អបើផុសហើយសូមអំណរសាទរជំនឿនិងសេដ្ឋកិច្ចដែលគាត់បានធ្វើក្នុងរយៈពេលប្រមាណថ្ងៃនេះហើយនឹងសង្ឃឹមថាគាត់នឹងបន្តធ្វើទៅទៀតហើយចំពោះបងប្អូនជាយុវជនដែលស្ថិតនៅក្នុងសារធាតុញៀនរដ្ឋាភិបាលគួរតែពង្រីកនៅគុណភាពនៃការព្យាបាលហើយនឹងការបន្សាបសារធាតុញៀនហើយនឹងជំរុញឲ្យមានការចូលរួមពីសហគមន៍ទា
ទួលេខចុងក្រោយនាយកធានាការប្រឆាំងគ្រឿងញៀនលើកទី1រយៈពេលជិត 600 ខែកន្លងទៅនេះសមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀនបានជាង3500អ្នកនិងដកហូតគ្រឿងញៀនជាង56គីឡូក្រាមនេះមិនបានរាប់បញ្ចូលករណីបង្ក្រាបចុងក្រោយនេះនៅឡើយទេ តេតតងទៅនឹងការប្រឆាំងគ្រឿងញៀននេះដែរកាលពីដើមខែមីនាកន្លងទៅប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកអបនាយករដ្ឋមន្ត្រីកែកំយ៉ានបានរិះគន់យ៉ាងគំរោះទៅលើតុលាការថាបានកាត់ទោសឈ្មួញគ្រឿងញៀនមិនសមនឹងស្ថានទម្ងន់ទោសដែលធ្វើឲ្យប៉ះពាល់អារម្មណ៍របស់សមត្ថកិច្ចដែលប្រឹងអនុវត្តច្បាប់លោកបានរិះគន់តុលាការថាបានបន្ធូរបន្ថយទោសជនល្មើសគ្រឿងញៀនដែលបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរហើ
គ្រឿងញៀនកាន់តែខ្លាំងជាងមុនទៅទៀតខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញបាទលោករនីកញ្ញាជាទីមេត្រីតទៅនឹងបញ្ហាដីធ្លីវិញសង្គមស៊ីវិលរិះគន់អាជ្ញាធរដែលរៀបរៀងប្រជាពលរដ្ឋមានទំនាស់ដីធ្លីមិនអាចមកដាក់ញត្តិនៅរាជធានីភ្នំពេញ
សេចក្តីប្រកាសព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញផ្សាយការពីថ្ងៃទី20ខែឧសភាចាត់ទុកទង្វើរបស់ក្រមអាជ្ញាធរខេត្តកំពង់ស្ពឺដែលរារាំងរថយន្តប្រជាពលរដ្ឋមិនអោយយកញាត់មកដាក់នៅខុទ្ទកាល័យលោកហ៊ុនសែននិងសហភាពអឺរ៉ុបថាជាការរំលោភបំពានសិទ្ធិសេរីភាពធ្វើដំណើរនិងសេរីភាពប្រមូលផ្ដុំព្រមទាំងសេរីភាពបញ្ចេញមតិស្របពេលដែលសេរីភាពទាំងនេះត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនៃ
ខេត្តកំពង់ស្ពឺរួមទាំងអភិបាលស្រុកអរ៉ាល់និងកងកម្លាំងនគរបាលជាច្រើនអ្នកបានចុះរៀបរៀងរថយន្តដឹកអ្នកភូមិប្រហែល 200នាក់ដែលមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុនស្គរអំពើរបស់លោកអុកយ៉ាលីយ៉ុងផាត់មិនឲ្យធ្វើដំណើរមកកាន់រាជធានីភ្នំពេញដើម្បីដាក់ញត្តិនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសហភាពអឺរ៉ុបនោះឡើយ បន្ទាប់ពីការរៀបរៀងរថយន្តរបស់ប្រជាពលរដ្ឋទាំងនេះក្រុមអាជ្ញាធរសម្រេចឲ្យអ្នកតំណាងប្រជាពលរដ្ឋចំនួន4នាក់ប៉ុណ្ណោះបន្តធ្វើដំណើរឡើងមកទីក្រុងភ្នំពេញដើម្បីយកញត្តិមកសុំកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទលោកអ្នកកញ្ញាជាទីមេត្រីមន្ត្រីជំនាញបរិស្ថាននិងកងរាជអាវុធហត្ថនៅខេត្តពោធិ៍សាត់កំពុងតែវេចមុខជនល្មើសនិងរកអ្នកពាក់ព័ន្ធនៅក្នុងបទល្មើសកាប់ឈើធ្ន
khơi khả đại bỏ lỡ mưa nơi tại bản to cả miền bà xôm xa xa kể đại ca và bỏ lục chân chết thá ông phí bà nhà này. Mình trái chung liên đang chung rộng sát bởi phần xâm có nâng mình trái con rịch ở vật hạt sọc viên với anh cầm phong xua non bộ rọt mùi chung luôn đạm bày bỏ mô bỏ đầm miền rưu phó tăng bỏ lỡ mưa đặc chút đầm nàng ai dạy ca ôm xa là đầm bông khát bộ sát mình to bị rập ô chơ làng bộ phê thân ống chiến buôn rồi đông tờ đã xa tục nở tí chặt cá đang chung rộng bộ thiên mình tì bạc rịch thang khát bộ sát lục bàn mò rộng cót ở đăng nở thay tì đọc bộ buôn khát ưu dụ phía ตาแต่เชื่อแตงหนูตระบ้านกิเลตุกแนวกันดาลไพรโลกทางขนมเปรดาสมาตะกัจสาวเจียวรอพอต่างบรรทายดำใบก่อสร้างสมนมเรืองบรรจุเติมตุลาการนี้มนตรีแดนจุมรบกบานรีกาเติมดำนั่งอายการรู้ชายได้ชีวรคลาบบานเมาเงินจำเลยมีข้อตามมือมือนายปัญหาขนาดมือหนึ่งนะตอนสบ้าตานาเปิดประกาศตัวเจอเชื่อเราทำมือตีอะยังยิงเชื่อประกอบชาวบ้านทำใบยืนจับประกันเติมตุลาการ อาซีเซไรมันอาจสมการอัฐาธิบายบนท้ายมจุมเวงปัญหานี้ปีเมย์เป็นเชื้อการกองรีอวตหัดสรอกเวียนเวงลูกพุทธบุญเชื้อบานเตในท้ายตีดับประมุ่นไข่อุสเพียโดยลูกปราบท่ากมป้องจวบประจมขณะดาอัติกาสรอกเวียนเวงลูกเทียงเล้งปฏิเสธมันอัฐาธิบายจุมเวงปัญหานี้โดยลูกปราบท่ากำลังโกบาสรอกระบอโลกมันเต้าบานจุมเนียนสาขาจบบังกราบการในนิเต ในสกเวลเวนเพจร้านน้อมคณิโจไปกับเชอร์ปรนัดลู่ออยชมวยมันทำเลือมกระบอเพื่อสายจมก้าระบอปุ่กเกะกรมปวดอัดดังท้าแนวพุ่มรุนในจมน้อยโอเดกะนางจมน้อยโอแหลมีในพุ่มสังทำไมมีนเชอร์จันล็อกปีสายสัตว์เตอร์มรอยดมและตุ๊กตามกรามเตียเจียประจำสำหรับลู่ออยชมวยไอเกะกำรอเขินอัญญาท้อมีนสมาตะเกยเตอร์ตุบสกัดหรือเจ้าออบรมสอบสายดอกประชีพปวดหนะแนวพุ่มในคุ้มประมาณสกเวลเวนมาเนี้ยได้ทลาย ครั้งสมมันมันจังชั่วปุ่มเมียนจุ่มเนื้อทาสมาตะไก่บังกราบบอดละเมอไปเชอเนื้อดำบ้านนี่เมียนประสัตตะเพียบหลายหายการรอเคินเชอประนัดเจียงบุ้นรอยดอมเหลืองนี้ก็ลูกมันเพียบเอาได้ปลูกก้าเพื่ออาจีวกรรมเชอเนื้อขนมสลบมันบานทอมทอยหลายบรรทุกใบจีรอดทาปิบาลปลูกก้าจัดไปเทียนกาขแนวหรือปัญหาบอดละเมอไปเชอก็ได้บอดละเมอไปเชอลำบากเวลเลยที่เวกขาเราเลี้ยงเขาเจียงหนึ่งบนเทียบตุ้มใบตาต่อทาปิบาลความตุกจับยังนากระดอยสนใจผู้ช่วย ให้นางผู้อัญญาโทรทัศน์บาลมุ่งหมดในทางในการส่งถล่มถล่มโดยผู้ป่าชานในป่าชานในจังหวัดเมียนาบองโดยบองจะเอาในเกตุตุกจับไปบานต้นในลานเนี่ยบองจังจะจับก็เต๋อ แต่ต้องปัญหานี้อภิบาลสระเวียนเวงโลเฮงโสเพียนะมีประสาทาปัญหาไปเชื้อคือทัดนักกล้ามแก่กรุบกร้องระบอบมนตรีจุนเยนปาริธานนังรัฐบาลไปเชื้อโลกตัวสกอตาปรวัตนักน้องสระระบอบโลกมวยจุนล้วนนักใต้บรรทออประกอบหมกระบอบโจลไปกับเชื้อปนใต้มีนจิเลกขณะครัวซาปนนอได้สมัติกัดกรอนแต่หาหมกอบรมอ้อยบินชบใต้บัดละเมอถมจำไม่เต่าแต่บังกราบ เจตุเต้าสำหรับบางองค์ยังแต่จังเยธาลำใบที่บุพเพประสันเจริญปักปอดตะโกอย่างนั้นยังเพื่อใครจังแย่เอาอารมณ์และดองกอดตายประสันเจริญและอาชีพกรรมตรงเจ็บเขามันนั้นยังจัดการทางเศรษฐกิจ
ពលរដ្ឋនៅអង្គការក្រៅរដ្ឋាភិបាលបារម្ភបាត់បង់ព្រៃឈើអស់ក្នុងរយៈពេលដ៏ខ្លីខាងមុខដោយសារតែអាជីវកម្មឈើនៅក្នុងស្រុកភ្នំក្រវាញនិងស្រុកវាលវែងជាពិសេសនៅតំបន់អភិរក្សនៅតែបន្តកើតមានហើយសមាជិកទប់ស្កាត់មិនឈ្នះដោយឡែកករណីរកឃើញឈើប្រណិតប្រភេទក្នុងជាងបួនរយដុំថ្មីនេះត្រូវគេសង្ស័យថាជនល្មើសបានត្រូវរាវជាមួយនឹងសមាជិកដើម្បីកាប់ឈើចាញ់ពីក្នុងដែនជម្រកសត្វព្រៃភ្នំសំកុះ ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងស្ទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកនាយកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយលោកមេឃុំពពែលស្រុកតាមកក់ខេត្តតាកែវមកពីគណៈបកប្រជាជនកម្ពុជាជុំវិញសមិទ្ធផលនិងបញ្ហាប្រឈមរបស់ពលរដ្ឋនៅចុងកម្មវិធីលោកនាយកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាយកស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី កិច្ចសន្ទនាជាមួយមេឃុំនិងចៅសង្កាត់បាទលោកនាងជាទីមេត្រីសម្រាប់កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅរាត្រីនេះសូមលោកនាងស្ដាប់បទសម្ភាសន៍រវាងនាយកព័រមៀនអាស៊ីសេរីលោកយ៉ងចន្ទរាជាមួយលោកណប់ហានមេឃុំពពែលស្រុកត្រាំកក់ខេត្តតាកែវមកពីគណៈបកប្រជាជនកម្ពុជាតាក់ទងនឹងបទពិសោធន៍ការងារជាមេឃុំនិងការណែនាំដល់មេឃុំថ្មីសម្រាប់ការអភិវឌ្ឍភូមិឃុំសូមលោកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅ សូមជម្រាបសួរលោកមេឃុំបាទលោកមេឃុំថាតើក្នុងរយៈការនៃការដឹកនាំរបស់លោករយៈពេលជាង20ឆ្នាំមកនេះលោកគិតថាសមិទ្ធផលសំខាន់អ្វីខ្លះដែលលោកសម្រេចបានក្នុងនាមជាមេឃុំបាទបាទនិយាយរួមនៅក្នុងឃុំខ្ញុំដូចបានល្អបង្គួរគ្រប់កន្លែងគ្រប់វិស័យទាំងអស់ដែលពលមានបញ្ហាអីរ៉ាំងស្ទះទីមួយយើងពិនិត្យទៅលើ បើតាមរថយន្តតូចតាមរថយន្តអីគឺយើងបានតូចទី2ទៀតយើងបានយើងមានមណ្ឌលសុខភាពហើយទី3លើការខាងផ្នែកអប់រំអ្វីខ្លះទៀតដែលលោកគិតថាលោកសម្រេចបានឧទាហរណ៍ដូចជាការផ្តល់សេវាសាធារណៈជាដើមយ៉ាងម៉េចទៅវិញត្រង់ចំណុចនេះបាទលោកឃុំយើងខ្ញុំទី1អនុវត្តតាមច្បាប់បាទតាមគោលច្បាប់កំណត់ដោយសារមិនមានគម្រោងកម្រៃ ใช้เรื่องการปลอดสิวาโดยเกี่ยวสมบัติกำนัตเจ้าอย่าเปลี่ยนมาขายโดยมันคิดกำไรอันคือยึดจำตัวจูงซึ่งเหตุเรื่องปัญหาสันติสุขสันดาบพนอบตะวันปัญหาเครื่องเงียนปัญหาจารกรรมปัญหาเมย์จำเนืองไอ้เจดามลูกบ้านดอสไลอันนั้นโดยระเบียบนาได้ปะปรามชินามจองกร้อยโดยเกี่ยวจารกรรมให้ดังเมย์จำเนืองโดยเกี่ยวปมเมียนบ้านปัจจัยโนพอลบ้าอื่นเครื่องเงียนกี่ปัญหาประชมสำหรับยม ไอ้ต่อมาหนึ่งโรบิที่ตุบสกัดวิธีเบอร์ตามลูกไม่คุ้มไปเจ๊นทำเงินสมัติพอลชราหน้าตาลูกไม่คุ้มสมรัชสมัติพอลนั่งบ้านเราระเบียบนาได้บ้างบ้านนี่ใบสมรัชบ้านที่มุ้ยยมบ้านอันบอดเตียงตอดกาประชุมประชุมเมื่อยืนเพียซากนี่ตาต่อตัวไอ้กลางไอ้กลายหน้ายืนอาจตัวซากกลายหน้ายืนเต้าสวยนี่เราจมหนุยไอ้ตามอย่ากาสกอลยังว่าเตียวเขาด้วย ตามอย่าไอ้ดอมยังน้องไอ้ดอมก็จะตรงบานอีกแถวมองยังไอ้ทางที่ยังมึงเรียนสกอลแล้วนะจะตรงอ่าบ่าไอ้โดยจากยังเลิกบานบานไม่ยังตามอย่าเพื่ออนุเคลียร์ไลน์นั้นคือตามอย่าสำหรับจ้องลูกมีสกอลจะตรงมวยลูกบ่าใหญ่รู้มึงจะตรงตามนักสกอลลูกไม่คุ้มมีวิธีสร้างอย่างนั้นโครงการได้ลูกไม่คุ้มอายจะได้สร้างตำแหน่งที่ไม่คุ้มอยากไปเชื่อมมาเพื่อชนะเหมือนนี้บ่า ทีมุ้ยได้ทราบบ่ยังเยอะจอมกากอสางเปิดหล่อได้ทั่วอวิชีโปรดเมียนกากรอมโตรเมียนกาอันนั้นเมียนกาตะหลังจับได้ก่อนละเปิลนั้นก่อนละดังลือจากยมมันมาโจทย์มุกก่อโยยากลางได้แต่เพราะนั้นบางยมจอดใจยิ่งท้าเกี่ยมันเหม็นดอกยมตีกรอนแต่ตีพิรักกันจะซาทีมุ้ยเบย์ยมจ่าก่อนก่อนน่ะเมียนกาตีแต่เป็นนั้นเลย ตาไม่คุ้มหรอเธอมีลักษณะสมบัติยังไม่ค่าได้อาจบ่อยไปเชื่อประรอดน้ำมันตอความโตรประรอดสลายบัดตีมุ้ยกาปนอลสีวา
và khang dừng trong này cứ an ổn vọt tổ tam còn nót này chắc mà và thì mùi thì phí chúng phố ca do chất trục đá thì mùi bị chưa phổ rốt chẳng chú ca qua khát chẳng chú phó lũng ba mình tha giúp mình tha thái tha và tha tao đi phết chúng ta lo lại phết khu nắng bon ná có khởi ca ná có khởi và chọn lý do đại phù hợp chưa phổ rốt mình cả con số nát sẵn lạnh chúng phố lo ngại តែលោកមិនខំមានលក្ខណៈពិសេសអ្វីខ្លះអឺដែលគាត់ថាខ្លួនឯងមានក្នុងការដឹកនាំឃុំសង្កាត់នេះលោកមិនខំដឹកនាំឲ្យឈរឬគោលការណ៍អ្វីខ្លះបាទគាត់ខ្ញុំប្រើភាសាមួយថាពេលខ្ញុំនៅឲ្យគេស្រឡាញ់ពេលខ្ញុំទៅវិញឲ្យគេអាណិតខ្ញុំយល់ថាពាក្យហ្នឹងមួយខ្ញុំយល់ឃើញថាខ្ញុំមិនធ្វើស្រែយកមានយកត្រកមិនគេងប្រវាញ់ពីអ្នកដទៃខ្ញុំយល់បានតែប៉ុណ្្នឹងតែថ្នាក់ជាតិគាត់គួរជួយពង្រឹងបែបណា
ថាតើនៅក្នុងកិច្ចការងារជាមួយឃុំក្នុងការអភិវឌ្ឍឃុំនេះមានការសហការគ្នាយ៉ាងម៉េចដែរជាមួយនឹងសមាជិកមកពីគណៈបកដទៃបាទសម្រាប់ឃុំខ្ញុំតាំងពីពី2002រហូតដល់ថ្ងៃហ្នឹងអត់ទាន់ដែរមានបញ្ហាអីជាមួយគណៈបកទេព្រោះខ្ញុំយល់ថាដែរធ្វើគណៈបកក៏នៅក្នុងឃុំមកពេលលើកនេះហើយជាពលរដ្ឋក៏នៅក្នុងឃុំពេលហើយអញ្ចឹងមានតកាសហការគ្នានេះមានការអីគឺយើងពិភាក្សាគ្នា บ่ทางคณะปะเซ็งบ่มือเคยดับខ្ញុំធ្វើកោអាចជួបដល់រឡងហ្នឹងបងឯងធ្វើចេះក៏ហើយអញ្ចឹងយើងយកអាពាក្យហ្នឹងកែតម្រូវគ្នាពួកខ្ញុំយល់ថាធម្មតាអ្នកធ្វើអត់ដឹងថាអញត្រូវទាំងអស់ហើយតោះដល់មានគេជួយរំលឹកមកយើងត្រូវអាហ្នឹងខមមែនវិញអញ្ចឹងយើងទៅរំលោភគេដើម្បីជួយមិនដើម្បីផលយកពីពលរដ្ឋតែលោកមិនខ្ញុំចង់ឲ្យយុវជនវ័យក្មេងហ្នឹងគាត់បានចូលរួមនៅក្នុងកិច្ចការងារអភិវឌ្ឍឃុំសង្កាត់
ាំងត្រង់ទៅសូការតេតងការផ្ដល់ឱកាសឲ្យវិញតើដូចថាលោកមេឃុំនៃមានវ័យច្រើនទៅហើយនោះមានការផ្ដល់ឱកាសយ៉ាងម៉េចដែរដល់ពួកយុវជនហ្នឹងបាទតាមការពិតនេះយើងបើកទូលាយហើយខ្ញុំក៏មិនដាល់រើសអើងថាយ៉ាងម៉េចផងហ្នឹងជាផ្ដល់ឱកាសឲ្យគាត់ទី1ដល់ការសិក្សាបានច្រើនទី2ស្វែងយល់ពីសង្គមជាតិរបស់ខ្លួនក្នុងនាមជាមេឃុំមួយរូបគួរយកចិត្តទៅដាក់ពីបញ្ហាអ្វីខ្លះនៅក្នុងមូលដ្ឋានរបស់ខ្លួនបាទដល់ខ្ញុំនិយាយអចំទៅបើយើងធ្វើបានស្រួលគួរកុំគិតប្រយោជន៍ខ្លួនច្រើនពេកគិតប្រយោជន៍ពលរដ្ឋជាធំអាហ្នឹងទៅយើងដំណើរការទៅបានពីចម្រើនទាំងអស់អញ្ចឹងជាចុងក្រោយលោកមេឃុំមានអ្វីបន្ថែមទៀតទេបាទលោកពោតាមគ្រប់មិនថាមេឃុំឬថាមិនថាចៅទាំងកាត់នេះថាបើធ្វើមិនថាការគ្នាដោយបើនិយាយរួមយើងកុំប្រកាន់ដំណាក់កាលយូរបាទខ្ញុំសូមអរគុណលោកមេឃុំដែលបានផ្ដល់បទសម្ភាសន៍ដល់ខាងក្រុមការងារអាស៊ីសេរីបាទបាទលោកអ្នកនាងទៅបានស្ដាប់បទសម្ភាសន៍របស់អ្នកយកព័ត៌មានអាស៊ីសេរីលោកចងចន្ទរាជាមួយលោកណប់ហានមេឃុំពពែលស្រុកតាមកក់ខេត្តតកៅមកពីគណៈបកប្រជាជនកម្ពុជាជុំវិញបទពិសោធន៍ការងារជាមេឃុំតើនៅឃុំសង្កាត់របស់លោកអ្នកមានបញ្ហាអ្វីធំជាងគេដែលលោកអ្នកចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដោះស្រាយឲ្យបាននោះគឺស្ពានបើចាំបាច់គឺស្ពានការឈឺកូនយើងប្រលប់យើងពិបាកទៅឆ្ងាយណាស់បើយើងមានស្ពាននេះយើងអាចឆ្លងព្រមតើគណៈបកណាដែលលោកអ្នកគិតថាមានសមត្ថភាពដោះស្រាយបញ្ហានេះបានបើឲ្យតែអ្នកកាន់អំណាចគេគ្រប់គ្រងបានអត់និយាយគណៈបកណាទេអ្នកណាឡើងអីក៏ឡើងទៅចុះប៉ុន្តែធ្វើម៉េចឲ្យប្រជាជនមានស្ពានមានសាលារៀនមានទីពេទ្យខ្ញុំអរគុណណាស់ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់
សមាជិកក្រុមប្រឹក្សាឃុំលេខរៀងទី 2របស់គណៈបកប្រជាជនកម្ពុជានៅឃុំប្រៃថ្លាស្រុកកោះអណ្ដែតខេត្តតាកែវកាលពីម្សិលមិញបានដាក់ពាក្យប្តឹងទៅគណៈកម្មការរៀបចំការបោះឆ្នោតឃុំឲ្យលុបឈ្មោះសមាជិកក្រុមប្រឹក្សាឃុំលេខរៀងទី 1គណៈបកសង្គ្រោះជាតិចេញពីបញ្ជីបោះឆ្នោតបន្ទាប់ពីចោលប្រកាសថាបានរារាំងក្បួនខុសសាររបស់ខ្លួនក៏ប៉ុន្តែបេក្ខជនគណៈបកប្រឆាំងបានទាត់ចោលការចោលប្រកាសនេះនិងបានប្តឹងបកទ
ជាគណៈបកសម្រាប់មនុស្សមន្ត្រីអាជ្ញាធរខេត្តនិងមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ចាមលើកឡើងថាស្ថានភាពឃោសនាបោះឆ្នោតនៅថ្ងៃទី1កាលពីថ្ងៃទី20ឧសភាគឺមិនមានបញ្ហាចោទឡើងទេមន្ត្រីគណៈបកប្រឆាំងអះអាងថា ប្រជាពលរដ្ឋនិងសកម្មជនដែលចូលរួមឃោសនាគឺមានរបៀបរៀបរយនិងបានថែរក្សាភាពថ្លៃថ្នូររបស់ខ្លួនស្នងការនគរបាលខេត្តយល់ថាប្រសិនបើគ្រប់គណៈបញ្ញុបាយគោរពតាមច្បាប់ស្តីពីការឃោសនាបោះឆ្នោតបានត្រឹមត្រូវនោះសកម្មភាពនៅថ្ងៃមុខទៀតនឹងគ្មានបញ្ហាចោទឡើយបែរខណ្ឌរីក្រមប្រឹក្សាសង្កាត់គោកចកក្រុងសៀមរាបលំដាប់លេខរៀងទី2របស់គណៈបក្សសង្គ្រោះជាតិម្នាក់អះអាងថាជួនប្រដាប់អាវុធម្នាក់ដែលក្រោកឯកសណ្
ដែលបានបញ្ជាឲ្យមន្ត្រីរាជការគ្រប់ស្រទាប់ថ្នាក់ទាំងអស់ធ្វើឡើងបន្ទាប់ពីយុទ្ធនាការឃោសនារោគសម្លេងឆ្នោតថ្ងៃដំបូងបានចាប់ផ្ដើមឡើងរយៈពេលប្រហែល3ម៉ោងបច្ចុប្បន្នរីលំដាប់នៃរឿងទី2សម្រាប់ប្រគល់ប្រជែងការបោះឆ្នោតជ្រើសរើសកម្មសាឃុំសង្កាត់គឺកញ្ញាច័ន្ទសូម៉ាលី នាងអាអង្ការពីរសៀលថ្ងៃសៅរ៍ទី21ឧសភាថាការពិព្រឹកថ្ងៃដល់នោះក្រុមការងារគណៈបកសង្គ្រោះជាតិបានចុះទៅភូមិរបស់នាងដោយចែកខិត្តប័ណ្ណឃោសនាព្រមទាំងលើកស្លាកណបៈនៅនឹងផ្ទះរបស់នាងសព្វតែវេលាម៉ោងប្រមាណជាង12ថ្ងៃត្រង់មានបរិបទម្នាក់ក្រោកឯកសណ្ឋានជារបៀបមន្ត្រីកងរាជអាវុធហត្ថប្រដាប់ដោយអាវុធជីម៉ូតូមួយគ្រឿងទៅដល់ផ្ទះរបស់នាងហើយសួរដេញដោលជុំវិញការលើកស្លាកណបៈព្រមទាំងថតរូបជាច្រ
ពីពួរសវត្ថិភាពតខ្លួននិងសវត្ថិភាពក្រុមគ្រួសាររបស់នាងទាំងមូល ໄປຄະນະລີລຸມດັບເລດຽງທີ 1 ដែលកំពុងតែចូលរួមប្រគួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំសង្កាត់ដូចនេះទៅវិញសមាជិកបន្តស្រាវជ្រាវរកមនុស្សមួយចំនួនទៀតដែលពាក់ព័ន្ធនឹងរឿងក្រសាទុកនិងជួយដូរគ្រឿងញៀនរាប់សិបគីឡូក្រាមដែលទើបបង្ក្រាបបានកាលពីថ្ងៃទី 27 ឧសភាបានចេញផ្សាយការពីថ្ងៃទី 20ចាត់ទុកទង្វើរបស់ក្រមអាជ្ញាធរខេត្តកំពង់ស្ពឺដែលរារាំងរថយន្តប្រជាពលរដ្ឋមិនឲ្យយកញាត់មកដាក់នៅខុទ្ទកាល័យលោកហ៊ុនសែននិងសហភាពអឺរ៉ុបថាជាការរំលោភបំពានសិទ្ធិសេរីភាពធ្វើដំណើរនិងសេរីភាពប្រមូលផ្ដុំព្រមទាំងសេរីភាពបច្ចេកទេសស្របពេលដែលសេរីភាពទាំងនេះត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជា ការពិធីទី16ឧសភាអាជ្ញាធរមូលដ្ឋាននៅស្រុកអូរ៉ាល់និងស្រុកត្បូងខេត្តកំពង់ស្ពឺរួមទាំងអភិបាលស្រុកអូរ៉ាល់និងកងកម្លាំងនគរបាលជាច្រើនអ្នកបានចុះរៀបរៀងរថយន្តដឹកអ្នកភូមិប្រហែល 200 ឬ 300 ប៉ុណ្ណោះបន្ទាប់ពីការរៀបរៀងរថយន្តរបស់ប្រជាប្រដ្ឋទាំងនេះក្រុមអាជ្ញាធរសម្រេចឲ្យអ្នកដំណើរប្រជាប្រដ្ឋចំនួន 4 នាក់ប៉ុណ្ណោះបន្តធ្វើដំណើរឡើងមកទីក្រុងភ្នំពេញដើម្បីយកញាត់មកសុំកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់ត្រឹមតែប៉ុណ្ណ
យើខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមប្រឹក្សាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាលាយខ្ញុំបាទហេងសកលនិងខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា វិទ្យុអេស៊ីសរ៉ៃផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លី 11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer video ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer video សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗតាមហេតុការណ៍